ការសិក្សារៀនសូត្រនេះយើងមើលខ្លួនយើងបើសិនជាយើងមិនទាន់មានមូលដ្ឋានក្នុងការត្រិះរិះពិចារណាគិតវិភាគឲ្យបានយល់ទៅលើមេរៀនណាមួយទេយើងក៏រៀនឲ្យយល់បានបន្តទៅមុខទៀតយើងត្រូវរៀនឲ្យចប់សិនសិមបន្តដំណើរសារឡើងវិញឧទាហរណ៍ថាមានមេរៀន10មេរៀនក្នុងជំពូក1ហ្នឹងឬក្នុងសៀវភៅ1ហ្នឹងកុំចាំទាល់តែថារៀនទៅយល់1មេរៀនឲ្យបានបន្តទៅ1មេរៀនទៀតសម្រាប់ ការដែលគេមានមូលដ្ឋានគ្រឹះបានសេចក្តីថាគេយល់ខ្លះហើយបានគេរៀនបែបហ្នឹងគេយល់ខ្លះហើយគេចាប់ដើមរៀនមេរៀនណាដែលគេមិនទាន់យល់គេរៀនយល់លម្អិតឲ្យយល់តែម្ដងបើសិនជាគេអត់ទាន់យល់ទាំងអស់គេអត់លម្អិតមួយៗបានចប់បានគេទៅឯងបានយល់អស់បានគេទៅឯងគឺត្រូវរៀនមកត្រួសទៅសិនរៀនមកត្រួសទៅពីមេរៀនទី1រហូតដល់មេរៀនទី10ហ្នឹងចប់សិនទៅក្នុងការដែលយើងរៀនមកត្រួសនេះយើងយល់បានខ្លះអត់យល់លម្អិតល្អិតល្អន់ទេ ប៉ុន្តែវាជាការត្រួសត្រាយផ្លូវមួយឲ្យយើងបានដឹងថាមេរៀនទី1មានអីមេរៀនទី2គេចង់និយាយពីអីមេរៀនទី3ចង់និយាយពីអីរហូតដល់មេរៀនទី10គេចង់និយាយពីអីហើយមេរៀននីមួយៗហ្នឹងវាមានការប្រតិកម្មគ្នាយ៉ាងម៉េចខ្លះអញ្ចឹងឲ្យយើងសរុបន័យទៅវិញយើងយល់ថាក្នុងជំពូក1ហ្នឹងឬក៏សៀវភៅ1ហ្នឹងគេចង់និយាយ10ចំណុចចំណុចទី1ចំណុចទី2រហូតដល់ចំណុចទី10នេះគេនិយាយបែបនេះហើយយើងចង់លម្អិតវាបានយើងងាកមកសារឡើងវិញ សារឡើងវិញហ្នឹងបើសិនជាយើងមិនទាន់មានមូលដ្ឋានគ្រឹះឬក៏មិនទាន់មានការរីកចម្រើនក្នុងការគិតពិចារណាឲ្យស៊ីជម្រៅឲ្យល្អអន់ឲ្យជាក់លាក់ឲ្យច្បាស់លាស់ទៅលើមេរៀនមួយហ្នឹងទេយើងរៀនមកត្រួសសារឡើងវិញទៀតយើងអត់ខ្វល់ទេកុំគិតថាអូតើតែចេះបានតតែមុខទៀតរៀនឲ្យចប់សិនបានយើងសារដើមឡើងវិញមកលើកពីរលើកបីលើកឬក៏ច្រើនលើកទៅតាមការចង់ចេះចង់ដឹងចង់យល់របស់យើងកុំថាឡើយមេរៀន បងប្អូនកលេចមើលរឿងខ្សែភាពយន្តមានខ្សែភាពយន្តខ្លះ100ភាគយើងមើលលើកទី1អត់សូវយល់ទេប៉ុន្តែយើងចេះតែមើលទៅមើលចប់100ភាគហ្នឹងទៅទោះជាអត់យល់ក៏យើងមើលដល់យើងមើលហើយយើងក៏ចាប់ដើមមើលសារឡើងវិញពីភាគទី1រហូតដល់ភាគទី100យើងឃើញថាអូយើងយល់បានច្រើនជាងមុនហើយបើសិនជាវាចាប់ចិត្តយើងវាល្អមើលវាមានប្រយោជន៍យើងក៏ចាប់ដើមមើលសារឡើងវិញទៀត มาซาปิซาใบซาแต่ตามการจองเจ๊จองดังจองยุลหรือบางปอนต์ต้องออกเหนียวยังเมื่อมาซาล้างวิ่งเทียดเมื่อยูยูต้องยุลโดยยังรอได้เปิดได้ยังชั่วได้หายไอ้บ่มนะเวียพอล้างอ่ะขนมนู้มีไอ้บ่มนะคลาตู้คลาทมคลาสรวยคลาสราวคลาเทียดเวียตั้งนายเวียรังเวียสัตให้ระเบียบรอคือเกรอมาราวสันได้ทมทมน้องเวียใบตุยตุยออกสันให้บ้านเกจับดามรอลำอัดซาดามล้างวิ่ง បើគេចាំតតែរស់ឲ្យខ្ទេចឲ្យល្អិតឲ្យម៉ត់នៅត្រង់ចំណុចណាមួយតំបន់ណាមួយនោះបានបន្តដំណើរទៅរស់នៅកន្លែងផ្សេងទៀតនោះវាប្រកាសជាខាតពេលវេលាវាប្រកាសជាតាំងជាមិនខានទេការសិក្សារៀនសូត្រដូចគ្នាអញ្ចឹងសម្រាប់អ្នកចេះហើយគេបើកមើលតែមេរៀនណាដែលគេចង់ចេះបន្ថែមទៀតសម្រាប់អ្នកចេះអ្នកមានមូលដ្ឋានគ្រឹះហើយ បើសម្រាប់អ្នកណាដែលមិនទាន់ចេះឬក៏មិនទាន់មានមូលដ្ឋានគ្រឹះទេគេរៀនឲ្យចប់សិនបានគេគិតសារឡើងវិញឬគេរៀនសារឡើងវិញរៀនឲ្យចប់សិនកុំចាំតែរៀនឲ្យចេះកុំចាំតែរៀនឲ្យយល់បន្ទាប់ពីយើងរៀនចប់មកត្រួសពីត្រួសប្រាជ្ញារបស់យើងចំណេះដឹងរបស់យើងការយល់ឃើញរបស់យើងចាប់ដើមមានការរីកចម្រើនដល់រីកចម្រើនហើយពេលនោះចាំយើងរៀនឲ្យយល់អត់សម្រុករៀនឲ្យចប់ទេរៀនឲ្យយល់វិញ